ជីវប្រវត្តិសង្ខេបរបស់ព្រះធម្មវិជាជួនកក្កដាកុមារាជួនកក្កដាប្រសូតនៅថ្ងៃអាទិត្យ6រោចខែអាសាឍឆ្នាំខាលទស័កពុទ្ធសករាជ2529ត្រូវនៅថ្ងៃទី27ខែកក្កដាឆ្នាំ1985ដែលមានឪពុកឈ្មោះអុកឆននិងអ្នកម្ដាយឈ្មោះជីយ៉ាងមានបងប្អូនចំនួន3នាក់ប្រុស1នាក់និងស្រី2នាក់ដែលរស់នៅស្ថិតក្នុងភូមិត្រពាំងខ្នាឃុំអង្គតសោមស្រុកត្រាំកក់ខេត្តតាកែវក្នុងវ័យកុមារភាពកុមារាជួនកក្កដាជាក្មេងកំព្រាឪពុកតាំងពីតូចបានរស់នៅជាមួយអ្នកម្ដាយជាស្ត្រីមេម៉ាយដ៏កំសត់ទូរគុតនិងជាមួយលោកយាយចាស់ជរាលុះចម្រើនវ័យវឌ្ឍនាការបានអាយុ6ឆ្នាំអ្នកម្ដាយបានបញ្ជូនឲ្យទៅសិក្សារៀនសូត្រនៅសាលាបឋមសិក្សាត្រពាំងខ្នាសពថ្ងៃបដូរមកជាសាលាបឋមសិក្សាសរិនកក្កដាត្រពាំងខ្នាត្រឹមបញ្ចុននាយុ10ឆ្នាំក្នុងកម្រិតថ្នាក់ទី3កុមារាជួនកក្កដាត្រូវបង្ខំចិត្តផ្អាកការសិក្សាដោយសារការខ្វះខាតជីវភាពនៅក្នុងគ្រួសារនិងដោយទំនួលខុសត្រូវជាកូនប្រុសច្បងនៅក្នុងគ្រួសារផងកុមារាជួនកក្កដាត្រូវជួយកិច្ចការងារម្ដាយសពបែបយ៉ាងដើម្បីបន្ធូរការលំបាករបស់អ្នកម្ដាយនិងជីដូនហើយដោយគ្មានអ្នកឧបត្ថម្ភផងនោះរហូតដល់អាយុ13ឆ្នាំមានមនសិការចិត្តជ្រះថ្លាក្នុងព្រះពុទ្ធសាសនានិងដោយភាពខ្វះខាតមិនបានសិក្សារៀនសូត្រដិតដល់ដូចជាក្មេងដទៃនៅក្នុងឆ្នាំ1998កុមារាជួនកក្កដាក៏បានសម្រេចចិត្តលាអ្នកម្ដាយនិងជីដូនចូលសាងភ្នោះបួសជាសាមណេរនៅក្នុងវត្តវេលវ័នហៅត្រពាំងខ្នាក្នុងសំណាក់ព្រះឧបជាព្រះនាមមាសយិនព្រះចៅអធិការវត្តទលឿដោយមានការឧបត្ថម្ភពីសំណាក់ព្រះអង្គគ្រូធម្មថេរោសែមសរិនបន្ទាប់ពីបានបួសជាសាមណេរពេញលេញហើយក៏បានគង់សិក្សារៀនសូត្រនៅព្រះបរិយត្តិធម៌មិនយូរប៉ុន្មានញោមស្រីចាប់ផ្ដើមធ្លាក់ខ្លួនឈឺជាទម្ងន់ទោះមានការយកចិត្តទុកដាក់មើលថែពីសំណាក់ជីដូននិងសាមណេរជាកូនក៏ដោយក៏មិនអាចជាសះស្បើយបានឡើយដោយជំងឺកាន់តែធ្ងន់ធ្ងរក៏បានធ្វើមរណភាពនៅឆ្នាំ2003នោះបន្ទាប់ពីអ្នកម្ដាយបានលាចាកលោកទៅធ្វើឲ្យសាមណេរនិងប្អូន2នាក់បានក្លាយជាកូនកំព្រាគ្មានទីពឹងនៅសល់តែលោកយាយដែលជាអ្នកបីបាច់ថែរក្សាបន្ទាប់ពីរៀបចំបុណ្យអ្នកម្ដាយរួចរាល់សាមណេរបានយកប្អូនទាំងពីរទៅផ្ញើដោយម្នាក់ផ្ញើជាមួយនឹងអង្គការនិងម្នាក់ទៀតផ្ញើជាមួយបងប្អូនសាច់ញាតិទោះជាមានទុក្ខសោកយ៉ាងណាក្តីសាមណេរជួនកក្កដាក៏នៅតែខិតខំប្រឹងប្រែងនិងយកចិត្តទុកដាក់ជាទីបំផុតក្នុងការរៀនសូត្រដែលធ្វើឲ្យព្រះចៅអធិការស្រឡាញ់ពេញចិត្តជាខ្លាំងក្រៅពីការសិក្សារៀនសូត្រសាមណេរជួនកក្កដាក៏បានចេះសម្ដែងព្រះធម៌ទេសនាយ៉ាងប៉ិនប្រសប់សម្រាប់ពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ដែលធ្វើឲ្យពុទ្ធបរិស័ទស្គាល់និងចូលចិត្តនិងបានជាបច្ច័យសម្រាប់ផ្គត់ផ្គង់សិក្សារៀនសូត្រផងដែរនៅក្នុងឆ្នាំ2005សាមណេរជួនកក្កដាក៏បានបំពេញឧបសម្បទាជាភិក្ខុក្នុងពុទ្ធសីមាវត្តវេលវ័នហៅត្រពាំងខ្នាក្នុងសំណាក់ព្រះឧបជាព្រះនាមព្រហ្មបញ្ញោខឹមសុផុនដែលគង់នៅក្នុងវត្តស្រែនៅនងហើយបានឲ្យនាមបញ្ញត្តិថាមូឌិបាឡោតរៀងមកប្រវត្តិការសិក្សាពីឆ្នាំ1998រហូតដល់ឆ្នាំ2001បានសិក្សាថ្នាក់ធម្មវិន័យទាំង3ថ្នាក់ត្រីតោឯកនៅក្នុងពុទ្ធសីមាវត្តវេលវ័នហៅត្រពាំងខ្នាពីឆ្នាំ2001ដល់ឆ្នាំ2003បានសិក្សាថ្នាក់ពុទ្ធិកបឋមសិក្សាវត្តប្រាសាទនាងខ្មៅពីឆ្នាំ2003ដល់ឆ្នាំ2009បានសិក្សានៅពុទ្ធិកវិទ្យាល័យរដ្ឋសរឿននៅក្នុងវត្តមនីសាគរសំរោងអណ្ដែតពីឆ្នាំ2009ដល់ឆ្នាំ2013បានគង់ស្នាក់នៅវត្តសារាវ័នតេជោនិងបានមើលស្នាក់នៅវត្តបទុមវតីនិងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រនិទេសសាស្ត្រនៅសាកលវិទ្យាល័យបៀប្រាយនៅឆ្នាំ2013ដល់ឆ្នាំ2015បានសិក្សាថ្នាក់ឧត្តមសិក្សាបរិញ្ញាបត្រជាន់ខ្ពស់និទេសសាស្ត្រនៅសាកលវិទ្យាល័យបៀប្រាយរាជធានីភ្នំពេញពីឆ្នាំ2018មកដល់បច្ចុប្បន្នជាបេក្ខជនបណ្ឌិតផ្នែកនិទេសសាស្ត្រនៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបរាជធានីភ្នំពេញ
នៅឆ្នាំ2022ដល់ឆ្នាំ2023បានបញ្ចប់ថ្នាក់វិក្រិតការមន្ត្រីជាន់ខ្ពស់នៅសាលាភូមិន្ទរដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី18ខែមីនា ឆ្នាំ2025បានទទួលបណ្ឌិតកិត្តិយសពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាផ្នែកបណ្ដុះបណ្ដាលធនធានមនុស្សពីឆ្នាំ2012រហូតមកដល់បច្ចុប្បន្នពីមួយឆ្នាំទៅមួយឆ្នាំព្រះធម្មវិជ្ជាជួនកក្កដារួមទាំងព្រះសង្ឃក្នុងនីតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាបានទទួលក្មេងកំព្រានិងបានបំពោះចិញ្ចឹមព្រះសង្ឃដែលជាក្មេងកំព្រាគ្មានទីពឹងឲ្យបានសិក្សារៀនសូត្រនៅសាលាពុទ្ធិកបឋមសិក្សាវត្តប្រាសាទនាងខ្មៅសរុបចាប់តាំងពីឆ្នាំ2012រហូតមកដល់បច្ចុប្បន្ននៅឆ្នាំ2012មានព្រះសង្ឃគង់សិក្សារៀនសូត្រចំនួន50ព្រះអង្គឆ្នាំ2013មានចំនួន105ព្រះអង្គឆ្នាំ2014មានចំនួន247ព្រះអង្គនៅឆ្នាំ2015មានព្រះសង្ឃចំនួន370ព្រះអង្គឆ្នាំ2016មានព្រះសង្ឃចំនួន382ព្រះអង្គនៅឆ្នាំ2017មានព្រះសង្ឃចំនួន468ព្រះអង្គនៅឆ្នាំ2018មានព្រះសង្ឃចំនួន375ព្រះអង្គនៅឆ្នាំ2019មានព្រះសង្ឃ365ព្រះអង្គនៅឆ្នាំ2020មានព្រះសង្ឃ294ព្រះអង្គនៅឆ្នាំ2021មានព្រះសង្ឃចំនួន360ព្រះអង្គនៅឆ្នាំ2022មានព្រះសង្ឃចំនួន320ព្រះអង្គនៅឆ្នាំ2023មានព្រះសង្ឃចំនួន345ព្រះអង្គនៅឆ្នាំ2024មានព្រះសង្ឃចំនួន380ព្រះអង្គនិងនៅឆ្នាំ2025មានព្រះសង្ឃគង់សិក្សាចំនួន380ព្រះអង្គចំណែកឯការបំពោះកុលបុត្រវត្តប្រាសាទនាងខ្មៅចាប់តាំងពីឆ្នាំ2012រហូតមកដល់ឆ្នាំ2025នេះបានបំពោះកុលបុត្រចំនួន19លើករួចមកហើយដែលបំពោះបានចំនួន820ព្រះអង្គដែលសរុបទាំងអស់មានចំនួន4677ព្រះអង្គអ្នកក្នុងរយៈពេល14ឆ្នាំមុននេះចំណែកឯការសិក្សាបែងចែកជា14ថ្នាក់ដែលមានថ្នាក់មត្តេយ្យ5ថ្នាក់ថ្នាក់ទី1ចំនួន2ថ្នាក់និងថ្នាក់ទី2ចំនួន1ថ្នាក់និងថ្នាក់ទី3ចំនួន1ថ្នាក់និងថ្នាក់អង់គ្លេសចំនួន7ថ្នាក់ទៀតនិងមានថ្នាក់កុំព្យូទ័រ1ថ្នាក់ផងដែរទន្ទឹមនឹងនោះអតីតសាមណសិស្សនិងសិស្សខ្លះបានបញ្ចប់ការសិក្សាខ្លះគង់នៅជាសង្ឃបានក្លាយជាមន្ត្រីសង្ឃនៅក្នុងវត្តមួយចំនួនជាប្រជាអធិការគ្រូសូត្រស្ដាំឆ្វេងព្រះវិន័យធរធម្មធរសមុលេខាព្រះមេគុណលេខាព្រះអនុគុណនិងមានងារជាព្រះគ្រូផងដែរនិងខ្លះបានលាចាកសិក្ខាបទបម្រើការងារក្នុងស្ថាប័ននានាទាំងរដ្ឋនិងឯកជនជាច្រើនផងដែរទាំងអស់នេះគឺជាសមិទ្ធផលនៃការបណ្ដុះបណ្ដាលកន្លងមកដែលបញ្ជាក់ពីការរីកចម្រើននៃការចំណាយពេលវេលាក្នុងការចិញ្ចឹមព្រះសង្ឃរាប់សិបអង្គដែលសុទ្ធសឹងតែជាកូនកំព្រាគ្មានទីពឹងដែលព្រះអង្គគ្រូចិញ្ចឹមកន្លងមកមានចំនួន4677ព្រះអង្គអ្នកមិនតែប៉ុណ្ណោះព្រះសង្ឃដែលបានទៅសិក្សាបន្តនៅទីរួមខេត្តនិងរាជធានីភ្នំពេញនៅតាមសាលាពុទ្ធិកវិទ្យាល័យនានានិងសាកលវិទ្យាល័យក៏ព្រះអង្គនៅតែជួយឧបត្ថម្ភជាហូរហែរួមទាំងបង់ថ្លៃសាលានិងបង់ថ្លៃព្យាបាលប្រគេនផងដែរផ្នែកផ្សព្វផ្សាយព្រះធម៌នៅក្នុងព្រះពុទ្ធសាសនាវិញមិនត្រឹមតែសម្ដែងព្រះធម៌ទេសនាតាមរោងបុណ្យនោះទេព្រះធម្មវិជ្ជាជួនកក្កដាបានបង្ហាត់បង្រៀនសិក្សានុសិស្សតាមសាលារៀនមួយចំនួនធំឲ្យបានស្វែងយល់និងដឹងខុសត្រូវផ្នែកព្រះពុទ្ធសាសនានិងសង្គមនិងបាននិមន្តទៅសម្ដែងព្រះធម៌ទេសនាក្រៅប្រទេសរួមមានប្រទេសសហរដ្ឋអាមេរិកអូស្ត្រាលីបារាំងអាល្លឺម៉ង់ឥណ្ឌាវៀតណាមហូឡង់ប្រទេសកាណាដាបេសិកស្វីសភូមាជាដើមផ្នែកសៀវភៅដែលព្រះធម្មវិជ្ជាជួនកក្កដាបាននិពន្ធនិងចងក្រងរួមមានសៀវភៅគុណធម៌ជីវិតសៀវភៅពន្លឺជីវិតសៀវភៅកហិកិច្ចវត្តសៀវភៅជីវិតនិងការពិចារណាភាគ1ភាគ2និងភាគ3និងសៀវភៅសម្បទាគំនិត
ផ្នែកជួយសង្គមព្រះធម្មវិជាជួរកក្កដាបានរួមចំណែកក្នុងការជួយកសាងសាលារៀនផ្លូវថ្នល់និងជួយធ្វើផ្ទះជូនជនក្រីក្រគ្មានផ្ទះសម្បែងស្នាក់នៅឲ្យបានជាទីស្នាក់អាស្រ័យបានសមរម្យនិងបានធ្វើសប្បុរសទានជាហូរហែដែលមានចែកអង្គរគ្រឿងឧបភោគនិងបរិភោគប្រើប្រាស់ផ្សេងៗមួយចំនួនធំផ្នែកគ្រឿងឥស្សរិយយសនិងការងារនៅថ្ងៃទី22ខែតុលាឆ្នាំ2009ពិខុមុនីបាឡោជួនកក្កដាក៏បានក្លាយជាប្រធាននាទីអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនានៅថ្ងៃទី29ខែសីហាឆ្នាំ2010ក៏បានទទួលការតែងតាំងជាព្រះឧទ្ទេសចារ្យបង្រៀនអាចារ្យទូទាំងប្រទេសពីឯកឧត្តមបណ្ឌិតមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅថ្ងៃទី15ខែមិថុនាឆ្នាំ2011ពិខុមុនីបាឡោជួនកក្កដាក៏បានទទួលគ្រឿងឥស្សរិយយសថ្នាក់អធិបតីពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី22ខែឧសភាឆ្នាំ2013ពិខុមុនីបាឡោជួនកក្កដាក៏បានទទួលការតែងតាំងពីមន្ទីរធម្មការនិងសាសនាខេត្តតាកែវជានាយកសាលាពុទ្ធិកបឋមសិក្សាវត្តប្រាសាទនាងខ្មៅនៅថ្ងៃទី26ខែមករាឆ្នាំ2014ក៏បានទទួលការតែងតាំងពីគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាបានប្រជុំអនុម័តប្រកេននាមាភិថីកិត្តិយសចំពោះពិខុមុនីបាឡោជួនកក្កដាក្នុងនាមជាព្រះសទ្ធម្មជោតិកៈនៅថ្ងៃទី13ខែឧសភាឆ្នាំ2014បានសម្រេចបង្កើតស្ថានីយវិទ្យុពន្លឺត្រៃរតន៍ទាំង3សាខាដោយសាខាខេត្តតាកែវ FM 97.30 MHz នៅវត្តប្រាសាទនាងខ្មៅនិងខេត្តត្បូងឃ្មុំ FM 99.25 MHz និងខេត្តព្រះសីហនុ FM 106 MHz នៅឆ្នាំ2014បានទទួលព្រះរាជហឫទ័យប្រោះប្រទានគ្រឿងឥស្សរិយយសថ្នាក់មនីសារភ័ណ្ឌថ្នាក់មហាសេនាពីព្រះករុណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីងប៊ុនហៀងនៅថ្ងៃទី19ខែមិនិនាឆ្នាំ2015សេចក្តីប្រកាសស្តីពីការតែងតាំងមន្ត្រីសង្ឃនិងរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាសម្រាប់តែងតាំងព្រះមហាជួនកក្កដាជាព្រឹទ្ធបុរសរើងពុទ្ធិកមហាវិទ្យាល័យទស្សនវិជ្ជានិងសាសនានៃសាកលវិទ្យាល័យសីហនុរាជសាខាខេត្តកំពង់ឆ្នាំងនៃអគ្គធិការពុទ្ធិកសិក្សាជាតិនៃក្រសួងធម្មការនិងសាសនានៅថ្ងៃទី6ខែមករាឆ្នាំ2017ត្រូវបានគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាតែងតាំងជាព្រះគ្រូសទ្ធម្មវិជ្ជារហូតដល់ថ្ងៃទី6ខែមេសាឆ្នាំ2017ត្រូវបានព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចេញព្រះរាជក្រឹត្យតែងតាំងជាព្រះធម្មវិជ្ជាព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះរាជាណាចក្រកម្ពុជានៅឆ្នាំ2019បានទទួលព្រះរាជហឫទ័យម្ដងទៀតដោយប្រោះប្រទាននៅគ្រឿងឥស្សរិយយសថ្នាក់មហាស្រីវត្តពីព្រះករុណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនៅឆ្នាំ2022បានទទួលព្រះរាជហឫទ័យប្រោះប្រទាននៅគ្រឿងឥស្សរិយយសថ្នាក់ជាតោបកាពីព្រះករុណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតសមិទ្ធផលដែលព្រះធម្មវិជ្ជាជួនកក្កដារួមចំណែកកសាងនិងស្ថាបនាក្នុងសង្គមនិងសាសនាសមិទ្ធផលនៅក្នុងវត្តប្រាសាទនាងខ្មៅមានកុដិល្វែងសាលាបាលីមហាកុដិរោងចំអិនភ័ត្រឃ្លាំងដាក់សម្ភារៈផ្លូវបេតុងនិងជួសជុលកែលម្អកុដិចាស់ៗមួយចំនួនទៀតចាប់តាំងពីឆ្នាំ2012រហូតមកដល់ឆ្នាំ2025ដែលព្រះអង្គគ្រូបានកសាងនិងផ្ដួចផ្ដើមដែលចំណាយបច្ច័យសរុបទាំងអស់ចំនួន2,200,000
$79,990 សម្រាប់វត្តប្រាសាទនាងខ្មៅទឹកប្រាក់សរុបដែលបានចូលរួមកសាងក្នុងវត្តវេលវ័នទំពាំងខ្នានិងសាលារៀននិងសង្គមដែលមានចំនួនរហូតដល់$92,838 សហរដ្ឋអាមេរិកជីវប្រវត្តិខាងលើនេះសបបញ្ជាក់ឲ្យឃើញថាជីវិតសាងភ្នោះរយៈពេល28ឆ្នាំរបស់ភិក្ខុមុនីប៉ាឡៅជួនកក្កដាឃើញពីការតស៊ូព្យាយាមយ៉ាងមុតមមនិងឆន្ទៈដ៏គំពូលគួរឲ្យស្ងប់ឆ្ងាញ់ដែលមនុស្សគ្រប់រូបកម្រនឹងធ្វើបានដូចហើយជោគជ័យយ៉ាងសម្បើមនេះគួរល្មើមមហាជនជំនាន់ក្រោយយកជាតម្រាប់និងបទពិចារណា